្នាតែងតែចង់បានអ្វីដែលល្អបំផុតសម្រាប់ជីវិតហើយការជ្រើសរើសទឹកពិតជាសំខាន់ទឹកពិសាកម្ពុជាជាមួយនឹងប្រព័ន្ធបន្សុទ្ធដ៏ឆ្លាតវៃដែលជាបច្ចេកវិទ្យាទំនើបចុងក្រោយបំផុត Smart Triple Filter ដែលធានាបាននូវភាពស្អាតបរិសុទ្ធនិងល្អសម្រាប់សុខភាពខ្ញុំចង់ឲ្យគ្រប់គ្នាជ្រើសរើសអ្វីដែលល្អបំផុតទឹកពិសាកម្ពុជាជម្រើសដ៏ឆ្លាតវៃសម្រាប់សុខភាព